លោកអេប៊ូថងអតីតស្ដេចប្រដាកុនខ្មែរដល់លដើម្បីឈ្មោះប្រចាំប្រទេសកម្ពុជាបច្ចុប្បន្នជាគ្រូបង្រឹកដល់សកម្មបំផុសជាមួយនឹងកីឡាករខ្មែរឥឡូវនេះលោកលោកមានជំងឺឡើងអាស៊ីតយ៉ាងធន់ងដោយត្រូវបានគ្រូប៉ែធ្វើការវះកាត់ជាច្រើនកន្លែងនៅផ្នែកកែងដៃនិងជើងបន្ទាប់បីជាខ្លួនមានជំងឺប្រចាំកាយយ៉ាងធន់ងក្តីក្រោយពីទទួលបានការវះកាត់រួចរាល់ទៅបាន3-4ថ្ងៃប៉ុណ្ណោះលោកគ្រូអេប៊ូថងបានទៅទូចឲ្យភរាជ្យខ្លួនទៅពេទ្យអង្គយុយមួយដើម្បីអាចទៅទស្សនាការប្រកួតរបស់មឿនមេឃ ដែលជាកូនប្រុសបង្កើតរបស់ខ្លួនមើលមេខាត្រូវប្រកួតជាមួយក ලා ករកាសូគីក ලා ករជប៉ុនលើប្រភេទទម្ងន់63គីឡូក្រាម500 នៅថ្ងៃទី21ខែធ្នូឆ្នាំ2023នៅសកលវិទ្យាល័យម៉ងប្របីយុបនេះហើយហើយតាមរយៈគណៈកម្មាធិការបានផ្តល់ប័ណ្ណសម្ភារដល់សារព័ត៌មានតាមថាលោកអេភុថងបានធ្លាក់ខ្លួនឈឺធ្ងន់ដោយសារតែការឡើងជាតិអាស៊ីតយ៉ាងធ្ងន់ធ្ងរអស់រយៈពេល72សប្តាហ៍មកហើយហើយក៏បានរះកាត់និងកំពុងតែព្យាបាលជាបន្តទៀតផងដែរបន្ទាប់មកជាមិនទាន់បានជាសះស្បើយពីជំងឺយ៉ាងណាក្តីលោកអេភុថងនៅតែតតូជឲ្យប្រពន្ធរបស់ខ្លួនជូនទៅមើលការប្រគួតរបស់សះខ្លួន លោកអេពុធងទឹកចិត្តរបស់លោកពុទ្ធិធមថែងខ្លាំងណាស់មកលើវិស័យកិលាប្រដាកូនខ្មែរមួយនេះដោយការពីកន្លងតើលោកគឺជាក ලා ករដ៏ល្បីឈ្មោះរហូតដល់បញ្ចប់អាជីពជាក ලා ករក៏មិនទៅណាឆ្ងាយពីគុនខ្មែរនៅធ្វើជាគ្រូបង្រឹកបង្រៀនទៅដល់យុវជនចំនួនក្រៅនៅក្នុងវិស័យគុនខ្មែរថែមទៀតដោយការទទួលរបស់លោកខ្លាំងពេកលោកស្រីសូម៉ាលីដែលជាភរិយារបស់លោកបានទិញកាអីរដ្ឋេសមួយទុកសម្រាប់ជួនលោកទទួលស្នាការប្រកួតរបស់សិស្សនិងកូនរបស់ខ្លួនបច្ចុប្បន្នកូនសិស្សរបស់ល ជាក ਲਾ ការធឿនធារាក ਲਾ ការយេនឌីណានិងកូនប្រុសពីរូបរបស់លោកកុលលោកមឿនមេខៀនិងអេអាមរិនពុថងចេដាំមិនសូវមានកម្លាំងចិត្តប្រគួតប៉ុណ្ណោះទេក្រៅពីអវតារមេនរបស់ឪពុករបស់ខ្លួននៅក្នុងព្រឹត្តិការណ៍ការប្រគួតមុរយៈចុងក្រោយនេះដែលស័ក្តិសិទ្ធតាជាការប្រគួតធម្មធម្មកូនសោះនិងកូនកូនរបស់លោកឡាងប្រគួតមើលទៅដូចជាពិបាកនយាយពីអារម្មណ៍គេណាព្រោះរត់ដងពេលដែលគេវាយហើយក្រឡេកមក ក្រោមសុងវៀនឃើញលោកគ្រូឃើញអ្នកគ្រូស្រែកនឹងឲ្យកម្លាំងចិត្តក្នុងការប្រកួតពេលដែលអតគ្រូទាំងពីរទៅកូនសិស្សរបស់គាត់ដូចជាហេហាអត់សូវមានស្មារតីនៅក្នុងការប្រកួតសោះក៏បញ្ជាក់ផងដែរថាមឿនមេខៀត្រូវប្រកួតជាមួយនឹងកាស៊ូគីកីឡាករជប៉ុនលើប្រភេទទម្ងន់63គីឡូក្រាម500ដោយនៅសុងវៀន تاઉન ចាប់ពីម៉ោង8យប់តទៅហើយនៅលើសុងវៀនដាធំនោះផងដែរកីឡាកររឿងសភ័នក៏ត្រូវជួបប្រកួតជាមួយនឹងតូម៉ូយូគីមកពីជប៉ុនដែរលើប្រភេទទម្ងន់72គីឡូក្រាម ឯជឿនអ្វីវិញប៉ះជាមួយប៊ិនតូមកពីប្រេស៊ីលលពប្រភេទទម្ងន់72គីឡូក្រាមក្នុងការប្រកួតដណ្ដើមខ្សែក្រវាត់កីឡាករកូរ៉េមាក់ចន្ទរីកត្រូវជួបប្រកួតជាមួយកីឡាករជប៉ុនលពប្រភេទទម្ងន់54គីឡូក្រាមខណៈដែលវងវិឆ័យត្រូវជួបប្រកួតជាមួយកីឡាករជប៉ុនទីសូស ாகி នៅលើប្រភេទទម្ងន់72គីឡូក្រាមចំណែកគូដណ្ដើមខ្សែក្រវាត់ពកដាប្រាច់ព្រាត់លពប្រភេទទម្ងន់60គីឡូក្រាមវិញអ្នកលេងកូនខ្មែររុនដេវីតជួបប្រកួតជាមួយ ចាន់សំអាតហើយទូចដាវីតប៉ះជាមួយធុនអៀងឡៃរីឯកីឡាករសុកធីវិញត្រូវជួបស្វាគមន៍កីឡាករជប៉ុនយូតូលឺប្រភេទទម្ងន់60គីឡូក្រាម ព្រឹត្តិការណ៍ការប្រកួតលើសងវិញ្ញាស្ភប៊ើករាជស័យគុនខ្មែរចាប់បានពីវេលាម៉ោង8:00តទៅនៅថ្ងៃទី21ខ្នូឆ្នាំ2023នេះនៅស្ថានីយ៍ត្រួតទោះថោនដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកៅរាជធានីភ្នំពេញជាមួយគ្នានេះផងដែរមានការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ Full HD TV, Fake Town Full HD TV, Town Spot និង Bee Gainsburg ផងដែរ